bà chuột hoi bọt bật hoi là về đây bà bích sầm bát thọp tay là bánh hàng quay mình thôi còi bà cứ tan mình tên mà bích sầm bát này mà để dễ mà cho năm bị cho năm ấy cứ còn cà vi rồi bỏ con cứ tốt mình tên bà bị phục bạch con đã hồi vậy thế bà miệt tôi làm bích sầm bát thì cái lá cò màu pì từ đây có bông spứ bông score lái bà cha nhom này nộp tràn vấn đề ở đâyได้จมไลเอาไว้ได้สำคัญนู้คือหนึ่งเป็นนี่คือเป็นสมบัติกอดบานจวบเนี่ยเลงปัดหายคือทนเมงห้องบางโกลเขียวทนเมงห้องบ่านี่ก็มันแมนธรรมดาได้เป็นบันไดทนเมงห้องก็เติบตายเล็กชมุกเติบตายเล็กวัดตะเมียนแต่เป็นนี่ก็จับได้ครูประกวดวิจมวยนักไปสมบัติได้เจียบชิบองมงโกกระหอมมาไปสมบัตินี่คือราชนีบอกก็คือกระใบไพรกระใบไพรดังเสียไปก่อนได้ยินครอบตะลือท่าเวียท่ากรบใบหม่ำมัดคือในท่านเนี่ยสู้เนี่ยทนคือทนเหมือนแตนบ่าเมื่อกาวีเราบอกไปสมบัติครบการประกวดต่างๆคือไปสมบัติมันแดดทอยกรอยที่บอกตนมันแดดทอยกรอยสบใบตายมวยประกวดเตะปีนี้แต่การประกวดเรื่องนี้จูบชูมวยนั่งทนมันห้องตาหนังใครเตยจีจังนาเท่งต้นโต๊ะทนมันห้องก็ดังทาไปสมบัตินี้คือมันธรรมดาเตะจังการวีระบบกวดประมีการปรองประหยัดบันเตบ้างหลายนี้คือเบสีมากันดับได้ระบบไปสมบัติได้หอยมามวยมันเนี่ยตัวเป็นบอลไม่ห้องบางยมสมาร์ทเพลย์ไม่ห้องหอยกรอยไปสมบัติผมคงดับชีเยี่ยมดาวตัวโจ้บ่าช่วยสนามไก่ฟองตัวฟองบ่ามาเชิงสนามปีไปสมบุกไก่หอกปีไปสมบัติแต่จอยดับตัวเวงปีไม่ห้องถอยกรอยแต่บ่าด้วยจิการถอยกรอยบอกไม่ห้องนี่คือรวยคลักมันรวยคลักบันไดไปสมบัติบ่าตึกบุกเมื่อมันบันเตนบอกอ่อนไปสมบัติมันเมนมาเลยสาวจมวยเมนห้องเตะดังไปสมบัติมันเล่นสาวจมวยเมนห้องเตะโดยฉะนั้นไปสมบัติคือยอหอยบ่ากันดับใดคลักจังกงคลักกายคลักไปสมบัติมันตกเหล่าโดยฉะนั้นเมนห้องในตายเหนื่อยยิ่มบ่าในตายเหนื่อยยิ่มđãไปสมบัติปัญตาไปสมบัติในตายมันโยยมดอดาและสาเทียบออริจินอลบอกว่าคือมุกกับเหนียวได้โชว์ไว้แต่มันน้องมาไปสมบัติชีเยี่ยมฮอตได้มาหัวดังตามไม่ห้องเราไม่ห้องรูดมารูดกิ๊กตัวมาเจอได้ใบดูจีมันเป็น100 เตะบอลหัวแล้วก็เนี่ยกระดาษของเมียนไม่ห้องมันแมนลางเมาดำไม่รูดเตะแล้วยังเมื่อกาประกวดตัวนี้ทีนี้คือไม่ห้องเลยน้อยว่าชื่อเตะไปสมัครชมอัดชื่อเต้ดาวมอว่าได้ห้อยเป็นนี่ใบดีจีกรอยกาปรุงมิ้นเปียญากระดาแต่เลยกระลากรบอกโคเคียวว่าคือทนไม่ห้องใบดีจีทนไม่ห้องใบดีจีอ่อนจัดหอยคั่งมันแทนมาคั่งมันร้องแดงถอยหอยเป็นนี่ผมไว้ตัวจมูกไปสมัครมาไว้จังมันหล่อมือของโอนมาไปสมัครคมตัวได้ได้ตามคุยตามไม่ห้องวิ่งยังไม่จับคดีจวบแบบเรียกจวบมันเอาอะไรจังกงไปสมบัติอะไรจังกงสนามมวยแต่มันจำโคดาวงนนานตีแบบไม่ห้องดาวโจวิ่งไม่ห้องเล่นคอยหายไม่ห้องเล่นรัวได้แบบกระโปงคือไม่ห้องรูดจังเป็นใจเวียนได้แต่เป็นนี่คือเล่นรัวได้บ้างคือจับมาคิดมวยว่ารัวเต้บอกมันคิดสีไก่ไปสมบัติได้บ้างอันนี้ให้มองไปเชียสลับเชียสลับกอคือตึกจัดมันกลมกลืนเฮเต้เวียเชียสลับการประกวดคือหลักโดบอมไปซอสหลักโดใบกลเฮตัวเป็นหมอตามครูเรียงโคลนไปสมบัติโจดาวเวงไปสมบัติดาวเวงทีเป็นหัวไก่ปีไปสมบัติตัดดาวกับพวกไปสมบัติเคลโจดาวช่วยสนามไปสมบัติตอดไม่เชิงปีเมงโฮตเลยไปสมบัติในตลาดโจไป
សម្បត្តិដាកដាជាប់មាត់មួយមេញហូតវិញបាទបុកក្រោកសេលើពីក្រោមអូកែងអូបាទងាប់ណាស់គឺនេះបាទមានកែងមានដាលក្រោកសេបាទមាត់ឆ្វេងស្ដាំខ្វះពោះពីពេជ្រសម្បត្តិនៅតែឈ្ងោកមើលមុខដាក់ក្រាមមុខមួយឌឺបាទបាទបាត់បោះពុតហើយពេលនេះបាទពេជ្រសម្បត្តិប៉ុន្តែខ្ញុំមិនដឹងថាពេជ្រសម្បត្តិនេះគាត់ហូបអីគេទេបងប្អូនបាទមិនឈឺហ្មងការប្រកួតគាត់នីមួយគឺពេជ្រសម្បត្តិនេះគឺតូចតែមានទេបងប្អូនប៉ុន្តែចិត្តនេះគឺមហាចិត្តធំមែនតើបាទមហាធំធេងបាទទោះស្ដាមពីមេញហួរតែពេជ្រសម្បត្តិរងជាប់អោបក្លេអោបឡើងជាមួយគ្នាតិចទៅវិញទៅមកបាទធនមេញហងបាទធនមេញហងគឺសបល់ខ្មៅបាទមើលមកផ្លេតមិនស័ក្តិសមជាកីឡាករខ្មែរទេខ្ញុំដំបូងខ្ញុំមិនតន់ស្គាល់គាត់ខ្ញុំគាត់ថាគាត់ជាកីឡាករបរទេសបាទតែដល់ទៅគាត់ជាកីឡាករខ្មែរយើងទេបាទធនមេញហងលែងរួតហើយបាទធនមេញហងមិនមែនដូចដំបូងរួតទេពេលនេះគឺឈោតែម្ដងបាទបុកកៃឆ្វេងដាំគ្នាផ្លាស់ប្ដូរកែងជាមួយពេជ្រសម្បត្តិបាទតើណាទៅណានៅបាទណាទៅណានៅប្រកាសជាមានអ្នកទៅប្រកាសជាមានអ្នកនៅបាទពេជ្រសម្បត្តិរ៉ូសេឆ្វេងស្ដាំផងបដូរកែងផងបាទអេមេងហងនេះក៏មិនធម្មតាដែរបងដាក់មុខឲ្យដាល់តែម្ដងបាទបងប្អូននៅចាំហ៎ទឹកដំបងណាមេងហងត្រូវមកកណ្ដាប់ដៃពីពេជ្រសម្បត្តិគាត់ថាអត់ឈឺទេបាទឥឡូវគាត់សាក់ក្រូសេម្ដងទៅវិញមើលតើពេជ្រសម្បត្តិខ្លាំងឬក៏ធនមេញហងជាអ្នកខ្លាំងកន្លែងនេះល្អមកខ្ញុំចូលចិត្តអញ្ចឹងបងប្អូនបាទដាក់គ្នាទល់មុខអញ្ចឹងមើលវាមិនបានដែរណាខ្លាំងណាខ្សោយដឹងឥឡូវបាទកើតមកជើង2ដៃ2ដូចគ្នាទេក្បាលមួយដូចគ្នាវាយយកមើលបាទញាក់សាច់ដែរអូមកកន្លែងនេះគង់មួយពីមេញហងនឹងក៏រនជោចតែម្ដងបាទពេជ្រសម្បត្តិម្ដងនេះបាទជួបរបស់ពុតពីបាក់បន្តិចហើយបងប្អូនបាទបើឈ្នះក៏ឈឺខ្លួនដែរបាទយ៉ាងហោចណាស់ក៏មកទឹកពីអាទិត្យដែរពេជ្រសម្បត្តិម្ដងនេះបាទអូសេវិញស្ដាំទៅវិញទៅមកបាទគូវីនេះពិតជាអស្ចារ្យណាស់មកបាទធ្វើឲ្យទស្សនិកជនបាទលេងមាត់លេងកទៅពេលនេះគឺម្នាក់បោះហោពួកអស់ហើយបាទភ័យចំនួនបងប្អូនភ័យចំនួនសម្រាប់តែខ្ញុំតក៏ភ័យចំនួនដែរបាទអាណិតផងបាទអាណិតទាំងពីរបាទប៉ុន្តែធ្វើម៉េចវាតួនាទីបាទវាជាកាតព្វកិច្ចរបស់ពួកគាត់ដែលគាត់ឡើងប្រកួតគ្នាលើសៃវៀនណាបាទត្រូវតែបញ្ចេញឲ្យអស់ពីសមត្ថភាពបាទរុញគ្នាទៅវិញមកដើរគ្នាទៅវិញមកវិញស្ដាំផ្លោះដូរគ្នាទៅវិញមករុញquaពោះរុញវាយក្រោមចាប់ដៃជាប់ process ឆ្វេងស្ដាំពីពេជ្រសម្បត្តិបាទដើរquaពោះពេជ្រសម្បត្តិចង្គង់ពីមេញហួតបាទដើរបាទដើរចលោពីមេញហួតមកដៃឆ្វេងពីពេជ្រសម្បត្តិបាទកែងពីពេជ្រសម្បត្តិដើរបញ្ច្រាស់គ្នាបាទយ៉ាងម៉េចមកជង្គង់ពេញពីមេញហួតបាទមកកែងពេញទៀតពីមេញហួតពេជ្រសម្បត្តិធ្ងន់ហើយបាទពិបាកបន្តិចហើយបាទហ្គេមនេះគឺពេជ្រសម្បត្តិពិបាកនឹងធ្វើស៊ីមេញហួតដែរបាទចំទឹកលើចូលទឹកថ្មីបដូរជង្គង់ពីមេញហួតលេងរួតហើយបាទសុំទៅមេញហួតសុំមេញហងធនមេញហងចេះតែច្រឡំឈ្មោះបាទសូមអធិស្ឋានបងប្អូនហាជក់ចិត្តពេកបាទមុខប៉ោងនឹងពីរហើយបងប្អូនហើយតែមើលពេជ្រសម្បត្តិគាត់គ្រាន់តែមុខប៉ោងទេចំណែកឯធនមេញហងវិញគឺមានស្នាមបែកចេញជាន់តិចហើយគូនេះពិតជាគូជក់ចិត្តណាស់តែបងប្អូនបាទគូបែបនេះគួរតែឲ្យគាត់ឡើងវាឲ្យបានញឹកញាប់តិចបាទកុំឲ្យគាត់ហាត់ឲ្យចោលណាបាទគូជំរឹកជាតិគូបែបនេះគឺបើសិនជាល្បីទៅដល់ពិភពលោកណាគឺគេចូលចិត្តគូប្រកួតដែលវាលក្ខណៈបែបនេះបាទគឺមិនថយបងប្អូនបាទគឺទឹកចិត្តជាអ្នកប្រកួតបាទខ្ញុំចង់និយាយថាអញ្ចឹងបាទគឺមានន័យថា
ឲ្យចង់ដឹងថាតើដណាជាជើងខ្លាំងពិតប្រាកដលុះត្រាតែយើងវាទៅមុខកុំដូចកីឡាករមួយចំនួនណាប្រទេសមួយចំនួនបាទអួតតែខ្លួនឯងអ្នកលេងអួតតែអ្នកឯងខ្លាំងប៉ុន្តែពេលយកមកវានៅស្រុកខ្មែររត់ពេញផ្សាយវៀនតែម្ដងបាទអានេះបានយើងចំជាអ្នកលេងចំជាអ្នករក្សាបាច់គុណវត្តខ្មែរពិតបាទពេជ្រសម្បត្តិជាមួយនឹងធនមេងហងពេលនេះគឺធ្វើបានល្អណាស់បាទបើទោះបីជាអ្នកណាមួយនៅក្នុងការប្រកួតនេះរវាងពេជ្រសម្បត្តិជាមួយនឹងធនមេងហងជាអ្នកចាញ់ឈ្នះมันសំខាន់ដែរប៉ុន្តែខ្ញុំពេញចិត្តសមត្ថភាពពេញចិត្តការសម្ដែងបាទការសម្ដែងការវាយការប្រកួតរបស់គាត់មួយគូនេះពិតជាល្អមើលមែនទែនបាទពិតជាល្អមើលមែនទែនបើបងប្អូនពេញចិត្តបងប្អូនឧបត្ថម្ភគ្រប់គ្រងគាត់ទាំងពីរនាក់មិនខុសទេបងប្អូនបាទដើម្បីលើកទឹកចិត្តគាត់ឲ្យគាត់ប្រឹងបាទការហាត់ទៅមុខទៀតដើម្បីជួបនឹងគូល្អគូបរទេសផ្សេងទៀតដើម្បីឲ្យឈ្មោះគុណខ្មែររបស់យើងនឹងបោះសម្លេងដើម្បីរបាញ់លើពិភពលោកបាទហើយយើងក៏លេងមើលការប្រកួតអ្នកទាំងពីរវិញពេជ្រសម្បត្តិបង្គោលក្រហមធនមេងហងបង្គោលខៀវអូគ្រោះថ្នាក់ណាស់កន្លែងនេះពេជ្រសម្បត្តិល្អជើងមកបិចស៊ីចង្គង់ពេញរបស់មេងហួតទៅមេងហងទៅហើយបាទបងប្អូនច្រឡំតែមិត្តភក្តិមេងហួតតាមពិតកីឡាករគាត់ឈ្មោះធនមេងហងបាទសូមជឿស្រ័យបងប្អូនបាទចាប់ដៃគ្នាអោបគ្នាមួយជាមិត្តភាពឡើងជង្គង់ពីមេងហងមួយបាទដើរឆ្វេងស្ដាមពីពេជ្រសម្បត្តិបាទខំតអោបអីឲ្យឡើងជង្គង់អញបាទសូមជឿស្រ័យបាទជង្គង់មួយទៀតពីមេងហងបាទអោបជាប់ធ្វើឲ្យមិនចាញ់រុញក្បាលចាញ់ពីខ្សែវៀនបាទពេជ្រសម្បត្តិខឹងហើយខំតអោបស្វាគមន៍បាយជាឡើងជង្គង់ឯងទៅវិញបាទក្រោះសេឆ្វេងស្ដាំបាត់ឆ្វេងស្ដាំទៅវិញមកពីពេជ្រសម្បត្តិផងពីមេងហងផងអោបជាប់បាទអោបជាប់ដើរឆ្វេងពីពេជ្រសម្បត្តិដើរឆ្វេងពីមេងហងវិញបាទកែងផងដើរផងកែងផងដើរផងពីណាទៅពីណានៅគួរទៅដឹងទេអូអស្ចារ្យហ្មងបាទចាមែនតើមកគូនេះបងប្អូនមិនហើយកុំភ្លេចដកដង្ហើមផងណាបងប្អូនយ៉ាងមិនឲ្យមេងហងបាទធនមេងហងធ្លាក់មិញបាទច្រកមិញចូលវិញចាប់ផ្ដើមវិញបាទឡើងជង្គង់ពីមេងហងបាទពេជ្រសម្បត្តិដើរជួយស្ដាំពេជ្រសម្បត្តិដើរជួយស្ដាំក្រោះសេពីក្រោមពីលើបាទមានក្រោះសេពីលើពីក្រោមមានបាទក្រោះសេពីក្រោមមកពេជ្រសម្បត្តិល្អណាស់បាទកីឡាករទាំងពីរនេះហាក់បីដូចជាអន់ថយកម្លាំងបន្តិចទៅហើយបងប្អូនប៉ុន្តែទឹកចិត្តជាអ្នកប្រកួតមិនបោះបង់មុនពេលដល់ទឹកឡើយគឺតែប្រកួតឲ្យចប់ទឹកតែម្ដងបាទទោះបីជាលទ្ធផលនេះផ្លាយទៅជាលទ្ធផលល្អឬក៏យ៉ាងម៉េចបាទញ៉ាំក្រាមមានបញ្ហាអីគេចេះបាទបន្តទៀតបាទអត់បញ្ហាទេដាល់ពីក្រូសេពីបិចសម្បត្តិទៅលើមេងហូតមេងហងអោបសុំថើបមួយមិនឲ្យថើបទេគឺកងមួយពីមេងហងបាទក្រូសេឆ្វេងស្ដាំពីពេជ្រសម្បត្តិទៅលើមេងហងបាទតិចមុខអស់ហើយមេងហងពេលនេះបាទមេងហងទៅរួចអត់ដល់ទឹកអត់មើលទៅបាទតិចទៀតដល់ហើយស៊ូបាទបំបែកមួយពីអាញាកណ្ដាលដាក់ចូលទៀតត្រូវដាល់ពីពេជ្រសម្បត្តិបាទពេជ្រសម្បត្តិនៅតែល្អបាទនៅតែរក្សា champion គាត់បាទគឺជាអ្នកប្រកួតដែលមិនថយក្រោយគឺចូលវាយតែម្ដងបាទពេជ្រសម្បត្តិហក់ដាក់មួយជាប់កបាទហើយដល់គង់ពីមេងហួតបាទមេងហួតជង្គង់ល្អបាទពេជ្រសម្បត្តិបើសិនជាគាត់បានជង្គង់មួយទៀតគឺល្អមែនតើបងប្អូនបាទហើយនេះគឺពេជ្រសម្បត្តិដួលបាទអត់ដឹងថាដួលល្អជើងឬក៏ដួលត្រូវដោយជើងក្រុងរបស់មេងហួតទេព្រោះកាមេរ៉ាចាប់អត់ជាប់បាទអូមិនជាអស្ចារ្យមែនទេបងប្អូនទីនេះបាទពេជ្រសម្បត្តិចូលបាទចប់ទៅហើយជ័យជំនះផ្លៃទៅជាណានាបានជំនះបងប្អូនចាំទស្សនាទាំងអស់គ្នាបាទជ័យជំនះនៅពេលនេះត្រូវបានមកលើកីឡាករពេជ្រសម្បត្តិឬធនមេងហងបាទជ័យជំនះ
ជ័យជំនះបាទបានទៅលើពេជ្រសម្បត្តិចូលរួមមកសាទរផងពេជ្រសម្បត្តិ